បាទសូមគោរពនិងជម្រាបសួរដល់បងប្អូនទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានទស្សនានៅការផ្សាយផ្ទាល់របស់ Fresh News នៅវេលានេះមានករណីអគ្គីភ័យមួយបានឲ្យឆាបឆេះផ្សារស៊ីដនីផ្ទាល់តែម្ដងដោយទីតាំងកើតហេតុនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមដោយនៅពេលនេះរថយន្តពន្លត់អគ្គីភ័យរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកំពុងតែចេញអន្តរាគមន៍យ៉ាងយកចិត្តទុកដាក់ផងដែរបាទនេះគឺជាទស្សនវិជ្ជាអង្គភាពព័ត៌មាន Fresh News យើងកំពុងតែធ្វើការផ្សាយផ្ទាល់ស្ដីអំពីករណីអគ្គីភ័យឆាបឆេះនៅក្នុងផ្សារស៊ីដនីផ្ទាល់តែម្ដងបាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារ Fresh News យើងកំពុងតែធ្វើការផ្សាយផ្ទាល់បាទហើយឥឡូវនេះរថយន្តពន្លត់អគ្គីភ័យជាច្រើនគ្រឿងបានចេញមកអន្តរាគមន៍នៅទីតាំងនៃករណីអគ្គីភ័យខាងលើនេះផងដែរបាទឥឡូវនេះអគ្គីភ័យឆាតឆេះយ៉ាងសន្ធោសន្ធៅផ្ទាល់តែម្ដងបាទគឺនៅផ្សារស៊ីដនីនេះបាទបាទនេះគឺជាទីតាំងដែលកំពុងតែឆាតឆេះបាទគឺនៅក្នុងផ្សារស៊ីដនីផ្ទាល់តែម្ដងបាទបាទឥឡូវនេះសមាជិកជំនាញកំពុងតែធ្វើការអន្តរាគមន៍បាញ់ទឹកចូលទៅកាន់ទីតាំងដែលកំពុងតែឆាតឆេះនេះផងដែរហើយចំពោះមូលហេតុនៃការឆាតឆេះនៅក្នុងផ្សារស៊ីដនីនេះគឺយើងមិនទាន់អាចជម្រាបជូនមូលហេតុលម្អិតបាននោះទេបាទបាទយើងសូមបញ្ជាក់ផងដែរថាទីតាំងដែលឆាតឆេះនេះគឺឆេះនៅក្នុងផ្សារស៊ីដនីចាស់តតែម្ដងគឺស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមបាទដែលស្ថិតនៅក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញបាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារប្រេសញូយើងបានធ្វើការផ្សាយផ្ទាល់ចេញពីទីតាំងនេះផងដែរបាទបាញ់បាយកញ្ចក់បងបងបាយកញ្ចក់ចូលតែទូទៅណាបាញ់បាយកញ្ចក់ណានឹងបាយហើយទីតាំងផ្សារស៊ីដនីនេះគឺនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមគឺផ្សារស៊ីដនីចាស់បាទគឺស្ថិតនៅក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញខាងទីនេះរថយន្តពន្លត់អគ្គីភ័យរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចេញអន្តរាគមន៍ជាច្រើនគ្រឿងផងដែរបាទបាទឥឡូវនេះខាងកម្លាំងនគរបាលជំនាញផ្នែកបង្ការនិងពន្លត់អគ្គីភ័យកំពុងតែធ្វើការអន្តរាគមន៍យ៉ាងយកចិត្តទុកដាក់នៅក្នុងករណីឆេះផ្សារស៊ីដនីចាស់នេះទាល់តែម្ដងហើយយើងសូមបញ្ជាក់បងដែរថាទីតាំងដែលឆាបឆេះនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមដែលស្ថិតនៅក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញបាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារយើងកំពុងតែធ្វើការផ្សាយផ្ទាល់ហើយចំពោះមូលហេតុនៃការឆាបឆេះនេះគឺយើងមិនទាន់អាចជម្រាបជូនថាបណ្ដាមកពីមូលហេតុអ្វីនោះទេបាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារប្រេសញូយើងបានធ្វើការផ្សាយផ្ទាល់បាទមកដល់ជាទីមេត្រីឥឡូវនេះគណៈពេលនេះគឺមានករណីអគ្គិភ័យបាក់កំពុងតែឆាបឆេះនៅបាទក្រុមហ៊ុនលីហៀងអ៊ីតសៀងរៀបចប់បាទកំពុងតែឆាឆាបឆេះបាទឲ្យកម្លាំងសមត្ថកិច្ចនគរបាលបង្ការនឹងពលរដ្ឋអគ្គិភ័យរាជធានីភ្នំពេញក៏កំពុងតែធ្វើការបាញ់ពលរដ្ឋអគ្គិភ័យដែលកំពុងតែឆាបឆេះនេះផងដែរប្រិមិត្តបាទ
បាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារកំពុងតែធ្វើការផ្សាយជាបន្តបន្ទាប់បាទចេញពីបាទខាងក្រោយទីស្តីការគណៈរដ្ឋមន្ត្រីផ្ទាល់តែម្ដងប្រិមិត្តបាទប្រិមិត្តក៏ជួយជាទាំងអស់គ្នាដើម្បីឲ្យចែករំលែកជាព័ត៌មានទៅដល់បងប្អូនប្រជាពលរដ្ឋវិញផងដែរប្រិមិត្តបាទហើយគណៈពេលនេះដែរគឺកម្លាំងសមាជិកអនគរបាលបាទអបការបងបលុតអគីភ័យរាជធានីភ្នំពេញមកកំពុងតែធ្វើការបាញ់បលុតនៅអគីភ័យតែកំពុងតែធ្វើការឆាប់ឆេះនៅក្នុងតែប្រិមិត្តបាទបាទប្រិមិត្តនេះគឺជាទស្សនវិជ្ជារួមដែលក្រុមការងារយើងកំពុងតែធ្វើការផ្សាយជាបន្តផ្ទាល់ចំពោះករណីអគីភ័យនេះផងដែរប្រិមិត្តបាទបាទឥឡូវនេះខាងកម្លាំងនគរបាលជំនាញយើងកំពុងតែធ្វើការអន្តរាគមន៍បាញ់ទឹកយ៉ាងញាប់ដៃញាប់ជើងផងដែរនៅក្នុងករណីអគីភ័យឆេះផ្សារស៊ីដនីនេះផងដែរបាទទីតាំងនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមស្ថិតក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញបាទបាទនេះគឺជាទស្សនវិជ្ជាដែលអង្គភាពព័ត៌មាន Fresh News យើងបានធ្វើការផ្សាយផ្ទាល់នៅទីតាំងនេះចំពោះមូលហេតុនៃការឆាបឆេះផ្សារស៊ីដនីនេះគឺយើងអត់ទាន់ដឹងថាមូលហេតុអ្វីនោះទេបានបណ្ដាឲ្យឆាបឆេះបែបនេះផងដែរបាទចំពោះអ្នករងរបួសហ្នឹងគឺយើងអត់ទាន់ដឹងនៅឡើយទេថាមានអ្នករងរបួសនៅក្នុងហេតុការណ៍នៃករណីឆេះផ្សារនេះឬមួយយ៉ាងណានោះគឺយើងអត់ទាន់អាចធ្វើការជម្រាបជូនបាននៅឡើយទេដោយនៅពេលនេះយើងកំពុងតែរងចាំសមត្ថកិច្ចជំនាញបាទផ្នែកពលុតបង្ការនិងគ្រូអគ្គិភ័យគាត់កំពុងតែធ្វើការបាញ់ទឹកពលុតនៅក្នុងករណីឆាបឆេះផ្សារស៊ីដនីនេះផងដែរបាទអគីភ័យឆាបឆេះផ្សារស៊ីដនីបងផ្សារស៊ីដនីដែលស្ថិតនៅផ្លូវតាមបណ្ដោយផ្លូវកម្ពុជាក្រោមទៅក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញអូទៅដល់ដែរបងចំពោះស្ថានភាពនៃករណីអគីភ័យនេះគឺយើងអត់ទាន់ចំពោះករណីអគីភ័យខាងលើនេះគឺយើងអត់ទាន់ដឹងថាគ្រប់គ្រងបាននៅឡើយនោះទេដោយសារតែនៅពេលនេះកម្លាំងជំនាញគាត់មិនទាន់អាចចូលទៅដល់ជាន់ខាងលើបាននោះទេត្រឹមតែបាញ់ទឹកពីជាន់ខាងក្រោមសិនតែប៉ុណ្ណោះបាទបាទនេះគឺជាទស្សនវិជ្ជាបាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារ Fresh News យើងបានធ្វើការផ្សាយផ្ទាល់ចេញពីទីតាំងនៃករណីអគ្គិភ័យនេះបាទទីតាំងកើតហេតុនេះគឺនៅផ្សារស៊ីដនីបងនៅផ្សារស៊ីដនីគឺនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមនៅក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញអ
បាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារប្រញ្ញូយើងបានធ្វើការផ្សាយផ្ទាល់ហើយចំពោះមូលហេតុនៃការឆេះសាស៊ីនីនេះគឺយើងអត់ទាន់ដឹងថាមូលហេតុអ្វីអត់នៅឡើយទេបានជាបណ្ដាលឲ្យការឆាបឆេះសាបែបនេះបាទហើយចំពោះមនុស្សដែលបងប្អូនដែលកំពុងតែធ្វើការសាកសួរនេះគឺយើងអត់ទាន់ដឹងថាមានមនុស្សនៅខាងក្នុងនោះឬមួយក៏យ៉ាងណានោះទេបាទអត់ទេណាអត់ទេវិញបាទឥឡូវនេះលឺសំឡេងផ្ទុះចេញពីខាងក្នុងឬហើយបាទអោឆេះមុនហ្នឹងបាទឆេះមុនហ្នឹងបាទបាទនេះគឺជាទស្សនវិជ្ជាបាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារប្រេញយូយើងកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីទីតាំងបាទដែលជាកន្លែងឆេះគឺនៅក្នុងផ្សារស៊ីដនីផ្ទាល់តែម្ដងដោយទីតាំងកាលថ្ងៃនេះយើងសូមបញ្ជាក់បងដែរថាគឺស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមស្ថិតក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញបាទអូក្រាប់ជុំជុំទៅឯខាងឯជាទៅកាក់ពីអ្នកបងដែរឥឡូវនេះសមាជិកយើងបានធ្វើការឡើងទៅជាន់ខាងលើបានហើយបាទឡើងទៅជាន់ខាងលើហើយចំពោះការប្រជែងនោះគឺយើងមិនទាន់អាចជម្រាបជូនបាននៅឡើយទេបាទបាទនៅពេលនេះសមាជិកជំនាញគាត់កំពុងតែធ្វើការអន្តរាគមន៍យ៉ាងយកចិត្តទុកដាក់នៅក្នុងករណីឆេះនេះផងដែរគេហៅបងគេហៅនេះមានតម្លៃគេហ่ะហើយគេអូយើងទៅបាទឥឡូវនេះនៅក្នុងទីតាំងដែលខាងកម្លាំងជំនាញកំពុងតែធ្វើការអន្តរាគមន៍នេះគឺនៅក្នុងបរិវេណនេះគឺមានធុងហ្គាសបាទគឺមានធុងហ្គាសហើយឥឡូវនេះសមាជិកកំពុងតែបាញ់ទឹកចូលទៅកន្លែងដែលមានជាតិចំហាយហ្គាសចេញមកផងដែរបាទបាទគឺធុងហ្គាសបាននេះគឺជាទស្សនវិជ្ជាដែលយើងកំពុងតែធ្វើការផ្សាយផ្ទាល់បាទបាទឥឡូវនេះសមាជិកជំនាញកំពុងតែធ្វើការបើកនៅវីដេអូទឹកហើយយើងក៏ឃើញថាមានវត្តមានរបស់លោកព្រំយន
ដែលជានាយកាយឡ័យពន្លត់បង្ការនៅគ្រូអគ្គិភ័យកំពុងតែធ្វើការដឹកនាំកម្លាំងទាញយោទឹកដើម្បីធ្វើការបាញ់ទៅកន្លែងដែលមានភូមិផ្ទះបាទបាទឲ្យទូទៀតហើយចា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 បាទដោយថាតែស្ថានភាពនៅខាងក្នុងគឺមានធុងវះដល់ធុំបាទហើយឥឡូវនេះសមាជិកជំនាញគាត់កំពុងតែធ្វើការងាប់ដៃងាប់ជើងនៅក្នុងការបាញ់ទឹកទប់មិនឲ្យមានការផ្ទុះជាបន្តបន្ទាប់ផងដែរបាទឆែននៅសាស្ត្រនេះចាស់បងសាស្ត្រនេះចាស់បាទឥឡូវនេះសមាជិកជំនាញកំពុងតែធ្វើការអន្តរាគមផងដែរបាទបានឥឡូវនេះសមាជិកជំនាញយើងគាត់កំពុងតែធ្វើការអន្តរាគមយ៉ាងយកចិត្តទុកដាក់នៅក្នុងករណីឆេះនេះផងដែរបាទបាទឥឡូវនេះគឺលោកព្រំយនគាត់កំពុងតែធ្វើការដឹកនាំកម្លាំងយ៉ាងងាប់ដៃងាប់ជើងក្នុងការទប់ស្កាត់មិនឲ្យមានធុងវះទុះឆេះកាត់ឡើងផងដែរដូចបងប្អូនទស្សនានិកជនឃើញស្ដាប់ហើយគឺទីតាំងឆេះហ្នឹងគឺឆេះនៅក្នុងខាងតែម្ដងគឺហាងនៅក្នុងបរិវេណផ្សារស៊ីដនីបាទឥឡូវនេះសមាជិកជំនាញយើងក៏កំពុងតែធ្វើការអន្តរាគមបាទអន្តរាគមយ៉ាងយកចិត្តទុកដាក់ផងដែរបាទនេះគឺជាទស្សនវិជ្ជាបាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារយើងកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីទីតាំងនេះផងដែរបាទបាទនៅជុំវិញទីតាំងនេះគឺកំពុងតែមានសំហាយយ៉ាងខ្លាំងមែនតើបាទសំហាយយ៉ាងខ្លាំងមែនតើបាទគឺឥឡូវនេះសមាជិកជំនាញបាទជំនាញកំពុងតែធ្វើការគ្រប់គ្រងស្ថានភាពនៅកន្លែងទីតាំងដែលកំពុងតែខាងឆេះនេះផងដែរហើយយើងសូមបញ្ជាក់ផងដែរថាទីតាំងឆេះនេះគឺនៅផ្សារស៊ីដនីចាស់ដែលស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមបាទគឺស្ថិតនៅក្នុងសង្កាត់មិត្តភាពបាទខណ្ឌ7ខណ្ឌ7មករាផងដែរបាទនេះគឺជាទស្សនវិជ្ជាឥឡូវនេះសមាជិកជំនាញគាត់សូមធ្វើការទៅតាមជំនាញរបស់គាត់គឺមិនទាន់អនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋណាចេញចូលនៅក្នុងបរិវេណនេះទេហើយថាតែស្ថានភាពនៅទីតាំងនេះគឺមានចំហាយយ៉ាស់ចេញមកខាងមែនតែនហើយធំយ៉ាស់គឺធំទៀតឥឡូវនេះសមាជិកជំនាញគាត់កំពុងតែរកវិធីសាស្ត្រទៅតាមជំនាញរបស់ខាងកម្លាំងជំនាញយើងផងដែរបាទករណីឆេះនេះគឺឆេះនៅផ្សារស៊ីដនីចាស់បាទឆេះនៅផ្សារស៊ីដនីចាស់តែស្ថិតនៅតាមបណ្ដោយផ្លូវតែស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញ
បាទមែនអាលុរ៉ែសាល់តិចឲ្យមកហើយអាលើបាទបើតាមការបញ្ជាក់របស់សមត្ថកិច្ចជំនាញផ្នែកពលុតបង្ការនិងគ្រោះអគ្គិភ័យបានបញ្ជាក់មកកាន់ក្រុមការងារ Fresh New យើងថាស្ថានភាពករណីអគ្គិភ័យដែលកំពុងតែឆាបឆេះនៅផ្សារស៊ីដនីនេះគឺសមត្ថកិច្ចយើងបានគ្រប់គ្រងស្ថានភាពបាន 100% ផងដែរដោយនៅពេលនេះសមត្ថកិច្ចជំនាញយើងក៏កំពុងតែទាញសយោឡើងទៅកាន់ទីតាំងខាងលើដើម្បីបាញ់បន្ថែមទៀតបាទឥឡូវមានសមត្ថកិច្ចចុះមកខាងក្រោមបានបញ្ជាក់ឲ្យថានៅទីតាំងខាងលើនេះត្រូវបានគ្រប់គ្រងស្ថានភាពបានហើយបាទធុងរះត្រូវបានកម្លាំងសមត្ថកិច្ចជំនាញយកចេញមកខាងក្រៅហើយបាទធុងរះ2ធុំដែរធុំដែរម្ដងបាទបាទឥឡូវនេះត្រូវសមត្ថកិច្ចជំនាញយើងបានដកយកធុងរះទាំង2នេះចេញមកខាងក្រៅផងដែរបាទនៅក្នុងករណីអន្តរាគមផ្នែកករណីអន្តរាគមករណីឆេះសាទីនេះគឺយើងឃើញថាមានរថយន្តពន្លត់អគ្គិភ័យរបស់ស្នងការស្ថានទូតនេះទីពេញរួមជាមួយរថយន្តពន្លត់អគ្គិភ័យរបស់កងរាជវុធហាត់និងក្រសួងមហាផ្ទៃក៏បានចុះមកដល់ទីតាំងនៃករណីឆេះនេះផងដែរបាទឥឡូវនេះសមាជិកជំនាញយើងបានអង្គយកធុងរះធុំធុំចំនួន2បាទហើយចំនួន3ចេញមកខាងក្រៅហើយបាទបាទឥឡូវនេះលោកក្រុមយន្តគាត់បានទៅមូលបិទបាទឥឡូវនេះលោកក្រុមយន្តគាត់សូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ចេញពីទីកាំងនេះហើយតាតែចំហាយខ្យល់ក្រាស់កំពុងតែចេញមកខាងក្រៅជាបន្តបន្ទាប់ផងដែរឥឡូវនេះសមាជិកជំនាញសូមធ្វើការគ្រប់គ្រងនៅស្ថានភាពនេះសិនបាទនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមបាទតតិភាពតែក្រុមការងារយើងកំពុងតែធ្វើការផ្សាយផ្ទាល់បាទផ្សាយផ្ទាល់ចេញពីក្នុងផ្សារទីនេះដែលជាទីតាំងកំពុងតែឆាបឆេះហើយចំពោះមូលហេតុនៃការឆេះនេះគឺយើងមិនទាន់អាចជម្រាបឲ្យបានច្បាស់នៅឡើយទេថាមូលហេតុអ្វីបានជាទីទៅខាងលើនេះឆាបឆេះដូចនេះទៅវិញហើយនៅពេលនេះសមត្ថកិច្ចជំនាញយើងក៏កំពុងតែធ្វើការញាប់ដៃញាប់ជើងតាមមែនទេបាទ
យកតែធ្វើការញាប់ដៃញាប់ជើងខ្លាំងមែនទែននៅក្នុងការអន្តរាគមន៍បាញ់ទឹកឲ្យពលុតគឺនៅផ្សារទីនេះចាស់បងនៅផ្សារទីនេះចាស់តាមបណ្ដោយផ្លូវកម្ពុជាក្រោមទីតាំងកន្លែងហ្នឹងគឺនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមនៅក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញបងប្អូនទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅការផ្សាយផ្ទាល់របស់ Fresh News នៅវេលានេះគឺកំពុងនគរបាលមានសមត្ថកិច្ចផ្នែកពលុតបង្ការនិងគ្រោះអគ្គីភ័យបានធ្វើការគ្រប់គ្រងស្ថានភាពនៃករណីឆេះផ្សារស៊ីដនីនេះបាន 100% ទៅហើយហើយចំពោះមូលហេតុនៃការឆាបឆេះផ្សារស៊ីដនីនេះគឺយើងមិនទាន់អាចធ្វើការបញ្ជាក់បានឡើយទេថាមានមនុស្សចំនួនប្រមាណអ្នករងរបួសហើយនៅក្នុងការឆេះនេះគឺយើងអត់ទាន់អាចធ្វើការបំភ្លឺបានឡើយទេដោយនៅពេលនេះសមត្ថកិច្ចជំនាញរបស់យើងគាត់កំពុងតែធ្វើការទៅតាមជំនាញរបស់គាត់ផងដែរដោយមុននេះគឺកម្លាំងសមត្ថកិច្ចជំនាញបានធ្វើការយកនៅធុងហ្គាសដ៏ធំចំនួន4នេះចេញមកខាងក្រៅដោយសារតែមានការផ្ទុះដូចជាចេញនៅចំហាយហ្គាសខ្លាំងជាទីបំផុតហើយនៅពេលនេះសមត្ថកិច្ចជំនាញគាត់ធ្វើការទៅតាមជំនាញរបស់គាត់ផងដែរបាទហើយយើងសូមបញ្ជាក់ផងដែរថាការឆាបឆេះនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមនៅក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញនៅពេលនេះគឺសមត្ថកិច្ចយើងកំពុងតែញាប់ដៃញាប់ជើងតាមមែនទែនឥឡូវយើងសូមទៅតាមដានទស្សនានៅអតិថិភាពទាំងស្រុងដែលអង្គភាពព័ត៌មាន Fresh News យើងកំពុងតែធ្វើការផ្សាយផ្ទាល់ផងដែរបាទបាទនេះគឺជាអតិថិភាពបាទបាទនេះបាទបាទនេះគឺជាអតិថិភាពហើយនេះគឺជាធុងហ្គាសបាទធុងហ្គាសដ៏ធំផងដែរបាទនេះគឺជាធុងហ្គាសដ៏ធំបាទចំនួន4បាទចំនួន4ដែលសមត្ថកិច្ចជំនាញយើងយកចេញពីទីតាំងក្នុងភោជនីយដ្ឋានដែលឆាបឆេះនេះផងដែរបាទបាទឥឡូវនេះសមត្ថកិច្ចជំនាញហើយយើងកំពុងតែប្រើវិធីតាមជំនាញបាទដើម្បីធ្វើការបាញ់ពលុតកុំឲ្យមានចំហាយក្តៅទៅលើធុងហ្គាសខាងលើផងដែរបាទបាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារវិញយើងកំពុងតែធ្វើការផ្សាយផ្ទាល់បាទហើយចំពោះមូលហេតុនៃការឆាបឆេះផ្សារស៊ីដនីនេះយើងសូមបញ្ជាក់ផងដែរថាករណីនេះគឺយើងអត់ទាន់ទទួលព័ត៌មានច្បាស់ការពីកម្លាំងនគរបាលជំនាញនៅឡើយទេបាទហើយទីតាំងដែលកើតហេតុនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមតែម្ដងគឺនៅក្នុងផ្សារស៊ីដនីចាស់ដែលស្ថិតក្នុងសង្កាត់មិត្តភាពខណ្ឌ7មករារាជធានីភ្នំពេញបាទនេះគឺជាទស្សនវិជ្ជាបាទហើយឥឡូវនេះសមាជិកជំនាញយើងគាត់នៅបាញ់ទប់ស្កាត់មិនឲ្យ
មានអ្វីកើតឡើងបាទនៅជុំវិញទីតាំងនេះវាសូមបញ្ជាក់ផងដែរថាទីតាំងដែលឆាបឆេះនេះគឺសមត្ថកិច្ចជំនាញយើងបានគ្រប់គ្រងស្ថានភាពបាន 100% ទៅហើយបាទបាន 100% ទៅហើយគឺយើងសមត្ថកិច្ចយើងគាត់បាញ់ទឹកនេះគឺគាត់បាញ់ទឹកទុកនៅក្នុងរយៈកំឲ្យមានចំហាយក្តៅកើតឡើងផងដែរបាទបើតាមការបញ្ជាក់ពីលោកព្រំយន់គាត់បានបញ្ជាក់មកកាន់ក្រុមការងារ Friend You យើងថាករណីអគ្គិភ័យនេះគឺសមត្ថកិច្ចយើងគ្រប់គ្រងស្ថានភាពបាន 100% ទៅហើយបាទបាទបន្តិចទៀតយើងនឹងមានការធ្វើការសម្ភាសជាមួយលោកព្រំយន់ផងដែរពាក់ព័ន្ធនឹងបញ្ហាឆេះផ្សារស៊ីដនីនេះផងដែរបាទនេះគឺជាទស្សនវិជ្ជាដែលយើងកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីក្នុងផ្សារស៊ីដនីដែលជាទីតាំងកំពុងតែឆាបឆេះនេះផងដែរបាទហើយបន្តិចទៀតហ្នឹងឥឡូវហ្នឹងប្រហែលជាលុបអាយកីភ័យដែលបានឲ្យឆាបឆេះនៅក្នុងផ្សារស៊ីដនីនៅពេលនេះគឺកម្លាំងនគរបាលជំនាញផ្នែកពលិទ្ធបង្ការនឹងអាយកីភ័យបានឲ្យធ្វើការគ្រប់គ្រងស្ថានភាពនៃអាកាសនៃអាយកីភ័យខាងលើនេះបាន 100% ទៅហើយហើយចំពោះការប្រើប្រាស់រថយន្តទឹកក៏ដូចជាមូលហេតុនោះគឺយើងមិនទាន់អាចធ្វើការជំរាបជូនដល់បងប្អូនទស្សនិកជនបាននៅឡើយទេដោយនៅពេលនេះសមាជិកជំនាញគាត់កំពុងតែធ្វើការទៅតាមនីតិវិធីរបស់គាត់ដើម្បីធ្វើការសាកសួរផងដែរបាននៅគណៈពេលនេះដែរក្រុមការងារ Fresh New យើងសូមធ្វើការបិទបញ្ចប់នឹងការផ្សាយផ្ទាល់ត្រឹមតែប៉ុណ្ណេះបាទបើមិនជាខ្ញុំបាទធ្វើការអធិប្បាយទៅមានកំហុសខុសឆ្គងលើពាក្យសម្ដីត្រង់ណាមិនសមរម្យសូមបងប្អូនទស្សនិកជនទាំងអស់មានការខំតៃអភ័យទោសដល់រូបខ្ញុំបាទផងគណៈពេលនេះដែរក្រុមការងារ Fresh New ក៏សូមធ្វើការបិទបញ្ចប់នឹងការផ្សាយផ្ទាល់ត្រឹមតែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា